បាទជំរាបសួរជាងជាងដែលតាមដាននៅ page ជាងរ៉ាតជួសជុលកង្ហារទាំងអស់គ្នាបាទជាងវីដេអូនេះក៏បង្រែបង្វែរអារម្មណ៍មកមើលការជួសជុលម៉ូទ័របូមទឹកវិញម្ដងដោយម៉ូទ័របូមទឹកហ្នឹងគឺវាមានពីរសារហេតុរបស់វាមួយគឺអឺសំឡេងបាទសំឡេងយើងដូរបដាងទៅក៏វាស្ងាត់វិញហើយហើយបញ្ហារឿងទឹកអត់បូមនឹងយើងត្រូវដូរហ្វឺតតែយើងបញ្ហាគឺដោះស្លាបឲ្យចេញមកសិនបាទដោយម៉ូទ័របូមទឹកនេះវាគេផ្សារមកផ្សារកន្លែងខ្ចៅសម្រាប់មូលទប់ផ្លិតទឹកហ្នឹងដល់អញ្ចឹងត្រូវការពេលយើងចង់ដោះចេញត្រូវការកាត់ប្រើម៉ូទ័រឆាបកាត់ចេញបាទអញ្ចឹងបាត់អត់ឃើញនេះគឺខ្ញុំបានទៅសាកជាមួយនឹងការបូមទឹកតាពាំងបាទហើយយើងដូរហ្វឺតដូរអីហើយផ្គុំហើយយើងធ្វើការបូមទឹកតាពាំងអញ្ចឹងវីដេអូនេះខ្ញុំភ្ជាប់ជាមួយនឹងការជួសជុលកង្ហារមួយផងដែរបាទកង្ហារហ្នឹងគឺវាមានបញ្ហាត្រង់ដាច់ពុយស៊ីបហើយលូសស្ពាន់ហ្នឹងគឺវាមានឡើងខ្លោចហើយវាដាច់តំណត្រង់កន្លែងរបំលេខបាទអញ្ចឹងយើងក៏ធ្វើការតវាទៅហើយយើងដូរពុយស៊ីបមកគ្រាប់អញ្ចឹងយើងតខ្សែថ្មីហើយធ្វើការដូរបាក់ដូរបដូលថ្មីទៅបាទបដូលនេះវាបដូលសេរីថ្មីឥឡូវហ្នឹងខ្ញុំមានតែសេរីចាស់ដល់អញ្ចឹងទៅយើងត្រូវធ្វើការច្នៃវាមិនក៏ដោយឲ្យតែវាកលហើយឲ្យវាត្រូវជាមួយនឹង stator របស់វាបាទយើងធ្វើការដូរបាក់យើងដាក់សម្លេងថ្មីបាក់ថ្មីហើយនឹងចាក់ប្រេងទៅបាទអញ្ចឹងបើវីដេអូបន្ទាប់ហ្នឹងខ្ញុំភ្ជាប់ជាមួយនឹងការជួសជុលឆ្នាំងបាយបាទអញ្ចឹងគឺយើងកំពុងផ្គុំហើយយើងផ្គុំហើយហ្នឹងយើងសាកជាមួយនឹងឧបករណ៍ដើម្បីវាស់ថាតើធ្វើហើយហ្នឹងវិលអត់បាទអញ្ចឹងឃើញថាវាវិលហើយអញ្ចឹងបន្ទាប់មកគឺឆ្នាំងបាយនេះគឺយើងដូរពុយស៊ីបហើយនឹងដូរប្រទេសផ្ងំបាយបាទអញ្ចឹងវាមានពីរសារហេតុហ្នឹងអញ្ចឹងអរគុណសម្រាប់ការតាមដានបាទជួបគ្នាវីដេអូក្រោយហើយកុំភ្លេចចូលទៅតាមដាន YouTube ផងបាទអរគុណច្រើន។